បាទសូមស្វាគមន៍លោកអ្នកនៅមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាននៅ Cambodia Daily បាទនៅក្នុងរាត្រីនេះវាគ្មិនរបស់យើងគឺរួមមានលោកបណ្ឌិតមាសនីដែលជាអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមមួយរូបទៀតគឺលោកម៉ែនណាតលោកគឺជាអនុប្រធានវេទិកាពលរដ្ឋបាទនៅក្នុងរាត្រីនេះប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរមកកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh បាទនៅពេលនេះយើងបានភ្ជាប់លោកម៉ែនណាតនិងបណ្ឌិតមាសនេះហើយលោកបណ្ឌិតមាសនេះសូមបើកសំឡេងផងបាទបាទជំរាបសួរលោកម៉ែនណាតបាទបាទជំរាបសួរលោកតាំងសារដាជំរាបសួរបងប្អូនជនរួមជាតិបាទបាទខ្ញុំបានបិទសំឡេងបណ្ឌិតមាសនេះក៏ប៉ុន្តែបើកមិនកើតមិនទាន់ចេញបាទឥឡូវនេះសូមភ្ជាប់លោកបណ្ឌិតឡើងវិញបាទសូមខ្ញុំសូមផ្ដាច់លោកបណ្ឌិតសិនតែខ្ញុំសូមភ្ជាប់ឡើងវិញបាទសូមអរគុណលោកម៉ែនណាតដែលបានចូលរួមនៅក្នុងកម្មវិធីនេះហើយសុខសប្បាយជាធម្មតាទេលោកម៉ែនណាតបាទបាទបាទនៅមានដង្ហើមលោកបណ្ឌិតឥឡូវនេះយើងបានភ្ជាប់លោកបណ្ឌិតមានការបាទយើងបានភ្ជាប់លោកបណ្ឌិតមកវិញហើយបាទជំរាបសួរលោកបណ្ឌិតសាជាថ្មីបាទលោកបណ្ឌិតលើខ្ញុំទេបាទបាទលំដិតបើកកាមេរ៉ាមកបាទឃើញហើយបាទលំដិតឮខ្ញុំទេបាទលំដិតបាទលំដិតមាសនេះឮខ្ញុំទេបាទហ្អាឡូលំដិតមាសនេះបាទបាទលំដិតមាសនេះបានដាច់បាត់ទៅហើយអំបញ្ញមិញនេះសំទោសផងអំពីការភ្ជាប់ប្រព័ន្ធនៅថ្ងៃនេះហាក់ដែលមានភាពបញ្ហាបន្តិចដោយសារតែប្រព័ន្ធ Skype ហាក់ដូចជាមិនសូវមានសេវាបាទខាងលោកបណ្ឌិតមាសនេះបាទលោកម៉ែនណាតឥឡូវនេះខ្ញុំសូមសួរលោកម៉ែនណាតមុនគេតែម្ដងទៅដោយលោកដឹងស្រាប់ហើយថាគម្រោងផ្លូវនីវាចរនិងប្រព័ន្ធផុសភៀកម្មទន្លេបាសាក់ឬហៅថាប្រជីកហ្វូណនដែលជោដែលគ្រោងនឹងបើកការដ្ឋានសាងសង់នៅអំឡុងខែមិថុនាឬខែកក្កដាឆ្នាំ2024នេះកំពុងស្ថិតនៅក្រោមភាពចម្រូងចម្រាសបន្ទាប់ពីវិទ្យាស្ថានអភិវឌ្ឍការស្រាវជ្រាវបូព៌ានៃប្រទេសវៀតណាមចោទថាប្រជីកនេះមិនត្រឹមតែជាគម្រោងដែលបំរើសេដ្ឋកិច្ចនិងសង្គមកម្ពុជាប៉ុណ្ណោះទេប៉ុន្តែប្រជិះនេះក៏មានតម្លៃចម្បងបំរើដល់វិស័យយោធារបស់ចិនដែរតើគម្រោងប្រជិះហ្វូណនរបស់កម្ពុជានេះអាចនឹងក្លាយទៅជាកត្តានាំឲ្យវៀតណាមនិងកម្ពុជាមានចំនួនខាងភូមិសាស្ត្រនយោបាយដែរទេបើផ្អែកទៅលើការលើកឡើងរបស់វិទ្យាស្ថានអភិវឌ្ឍស្រាវជ្រាវបូព៌ានៃប្រទេសវៀតណាមដែលបានវាយតម្លៃអំពីប្រជិះនេះហើយលោកម៉ែនណាតបានដឹងស្រាប់ហើយថាបើផ្អែកទៅតាមប្រវត្តិសាស្ត្រកាលពីអំឡុងទសវត្សរ៍ឆ្នាំ1970ខ្មែរក្រហមបានសាងសង់ព្រលានយន្តហោះមួយដែរដោយមានការជួយពីប្រទេសចិនប៉ុន្តែមានការជំទាស់ពីវៀតណាមហើយពេលនោះការសាងសង់ព្រៃជីកហើយទៅពេលនេះការសាងសង់ព្រៃជីកហ្វូណនក៏មានការជួយពីចិនដែរនិងមានការជំទាស់ពីវៀតណាមដូចគ្នាសម័យនោះត
តើលោកគិតថាកម្ពុជាអាចដើរជាន់ដានប្រវត្តិសាស្ត្រដោយអំឡុងទសវត្សរ៍ឆ្នាំ1970ដែរឬទេដែលនាំឲ្យដូចថាទំនាក់ទំនងរបស់កម្ពុជាជាមួយចិនក្នុងសម័យខ្មែរក្រហមកាន់តែខ្លាំងដែលអាចនាំឲ្យវៀតណាមលើកទ័ពឈ្លានពានប្រទេសកម្ពុជាសាជាថ្មីនៅពេលណាមួយនឹងបាទលោកមែនណាសុំជួយបាទអរគុណច្រើនលោកត្រង់សារដាអរគុណច្រើនដល់បងប្អូនជនរួមជាតិប្រិយមិត្តអ្នកស្ដាប់ខ្ញុំសូមជូនយោបល់ថាដោយសារស្ថានភាពបច្ចុប្បន្នហើយនឹងស្ថានភាពពីសម័យមុនវាអត់ដូចគ្នាទេពេលវេលាខុសគ្នារឿងដូចគ្នាក៏ប៉ុន្តែពេលវេលាខុសគ្នាវាធ្វើឲ្យការវិវត្តនៃស្ថានភាពហើយនឹងអត្ថន័យវាខុសគ្នាខុសយ៉ាងម៉េចបើយើងធៀបពីសម័យមុនមកបច្ចុប្បន្នវាបច្ចុប្បន្ននេះចិនជាម្ចាស់បំណុលនៃកម្ពុជាផងបាទទី1គឺក្នុងចំណោមបំណុលចិនរាប់ពាន់លីម៉ឺនពាន់មួយជាង10,000 លានដុល្លារហ្នឹងក្នុងហ្នឹងវាមានជាង 40% ជាបំណុលរបស់ចិនហ្នឹងយើងរដ្ឋាភិបាលខាងសេដ្ឋកិច្ចយើងជាប់បំណុលគោលជាកូនបំណុលចិនបាទហើយខាងនយោបាយបច្ចុប្បន្នក៏ជាប់នឹងនយោបាយអំណាចរបស់ចិនអញ្ចឹងរដ្ឋាភិបាលហ៊ុនសែនត្រូវតែយុទ្ធធនចិត្តទៅលើចិនជាងវៀតណាមហ្នឹងចំណុចទី1បាទហើយចំណុចទី2បើយើងធៀបនឹងបច្ចុប្បន្នចិនមិនដូចទស្សវត70ទេបច្ចុប្បន្ននេះចិនមានទាំងសេដ្ឋកិច្ចមានទាំងបច្ចេកទេសណាគាត់មានបើឆ្នាំទសវត្ស70សេដ្ឋកិច្ចចិនអនយោធាអនហើយអំណាចនៅបច្ចេកវិទ្យាហ្នឹងក៏អនតែឥឡូវហ្នឹងសេដ្ឋកិច្ចនយោបាយបច្ចេកវិទ្យាហើយនឹងយោធាហ្នឹងគឺជាជាអ្នកដែលប្រគួតប្រជែងធំបំផុតជាមួយសហរដ្ឋអាមេរិកជាពិសេសគឺខ្សែសេដ្ឋកិច្ចណាអញ្ចឹងឥទ្ធិពលនេះមានធំទៅលើអំណាចរដ្ឋាភិបាលក្រុងភ្នំពេញហើយអញ្ចឹងបើរដ្ឋាភិបាលភ្នំពេញនឹងសោកចិត្តដើម្បីការពារអំណាចរបស់ខ្លួននឹងត្រូវតែធ្ងន់ចិត្តទៅលើចិនជាជាងវៀតណាមអញ្ចឹងណាបាទតែពលវៀតណាមវិញវៀតណាមខ្ញុំមើលទៅប្រឆាំងការប្រឆាំងជំទាស់របស់វៀតណាមតាមរយៈនៃវិទ្យាឋានស្រាវជ្រាវនឹងគឺជាសម្ដីជាវោហារសាស្ត្ររបស់រដ្ឋាភិបាលហើយបរដ្ឋថៃបានវៀតណាមហើយព្រោះវៀតណាមអត់មានប្រជាធិបតេយ្យណាស្រាវជ្រាវឯករាជ្យទេអញ្ចឹងណាលោកសាដាបាទអញ្ចឹងសំលេងតែវៀតណាមប្រតិកម្មនេះគឺជាក្តីបារម្ភដែរក្តីបារម្ភមិនខ្មិចរបស់វៀតណាមបង្កការរំខានក៏រំខានមិនខ្មិចកាលពីសម័យដែលអាមេរិកកាំងចោទប្រកាន់វៀតណាមថាមានវត្តមានកងទ័ពចិននៅមូលដ្ឋានទ័ពរៀមហ្នឹងក៏វៀតណាមជានរាយការដែរហ្នឹងតាមអដាមសនីផ្កាយ2នៃប្រចាំនៅកំពង់ផែរៀមហ្នឹងបាទជំនាន់ហ្នឹងថាវៀតណាមជានរាយការប្រាប់អាមេរិកហើយមកដល់បច្ចុប្បន្នហ្នឹងវៀតណាមកំពុងតែបង្កការអុកឡុកជាថ្មីទៅលើការចោទប្រកាន់ពីផែនការប្រជាជីហ្នឹងប្រជាជីហ្វូណនអញ្ចឹងខ្ញុំយល់ថាវាជារឿងស្មុគស្មាញដែរហើយហ៊ុនសែនបើនិយាយអំពីសេដ្ឋកិច្ចវៀតណាមមិនដល់ចិនទេមានតោអរួចមួយចិនទេតែអំណាចរដ្ឋបាលពលវៀតណាមគ្រប់គ្រងកម្ពុជាទៅលើអំណាចរដ្ឋបាលហើយនឹងបញ្ជានយោបាយអញ្ចឹងណាបាទ
តែលោកហ៊ុនសែនគាត់អត់ខ្វល់ដោយសារវៀតណាមមានផែនការចង់ផ្លាស់ប្ដូរគ្រួសារហ៊ុននឹងចេញពីអំណាចទៅតាមបំណងបើតាមយើងមើលទៅតាមស្ថានភាពទៅវាអញ្ចឹងតែលោកហ៊ុនសែនមិនឲ្យអ្នកណាមកផ្លាស់ប្ដូរអំណាចគាត់ចេញបានទេបើដើម្បីការពាររក្សាអំណាចបានគាត់តែគាត់ងាកទៅចិនដើម្បីពឹងផ្អែកទៅលើចិនទាំងអំណាចសេដ្ឋកិច្ចទាំងអំណាចយោធាទាំងអំណាចនយោបាយឲ្យជួយជ្រោមជ្រែងតកូលហ៊ុនអញ្ចឹងកន្លែងហ្នឹងឲ្យដែលនាំឲ្យហ៊ុនសែនហ្នឹងត្រូវរស់ទុល្យភាពមួយសម្រាប់ខ្លួនឯងមិនសម្រាប់ជាតិទេណាហ្នឹងហើយតែបើសិនជាយើងនិយាយអំពីជាតិបើនិយាយពីជាតិវិញលោកហ៊ុនសែនជីកព្រែកភូណរហ្នឹងជីកត្រូវហើយយើងយល់ស្របថាជីកទៅវាមានប្រយោជន៍មានសារៈសំខាន់សម្រាប់កម្ពុជាប៉ុន្តែលោកហ៊ុនសែនត្រូវដោះស្រាយនយោបាយការទូតជាមួយនឹងចិនជាមួយនឹងវៀតណាមឲ្យគេកាត់បន្ថយនៅការសង្ស័យដូចជាយើងរួមមូលដ្ឋានហិរញ្ញវត្ថុជីកព្រែកនឹងដោយខ្លួនឯងណាតាមគម្រោងអញ្ចឹងទៅហើយត្រូវតែពន្យល់វៀតណាមមិនទៅបច្ច័យបច្ច័យវៀតណាមទេប្រើមាត់គាត់នៅទីក្រុងហាណូយទៅនិយាយមករដ្ឋាភិបាលវៀតណាមតាមដែលអាចធ្វើបានទៅអាហ្នឹងជាចំណែកមួយដែលអាចដោះស្រាយបញ្ហាហ្នឹងបានហើយខ្ញុំមិនជឿថាវាវិលត្រឡប់ស្ថានភាពបច្ចុប្បន្នដែលមានរឿងជំរងចម្រាស់ចិននិងយួននៅក្នុងភូមិសាស្ត្រនយោបាយអាស៊ីអាគ្នេយ៍នេះវានាំឲ្យធ្លាក់ទៅក្នុងស្ថានភាពការសម័យទសវត្ស70ទេមិនអាចទេព្រោះស្ថានភាពឥឡូវសហរដ្ឋអាមេរិកនិងចិនយើងឃើញថាអតីតមុននេះរដ្ឋាភិបាលមន្ត្រីក្រសួងការបរទេសសំទោសរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកហើយនិងចិនហ្នឹងកំពុងនិយាយគ្នាអំពីកិច្ចសហប្រតិបត្តិការនិងធ្វើសមយុទ្ធយោធាជាមួយគ្នាហើយជាមួយគ្នាហ្នឹងសហរដ្ឋអាមេរិកក្រសួងរដ្ឋាភិបាលក្រសួងសេដ្ឋកិច្ចហើយនិងក្រសួងសេដ្ឋកិច្ចចិនហ្នឹងអាមេរិកនិងចិនហ្នឹងក៏ជជែកគ្នាឡើងវិញដែរអំពីធ្វើឲ្យមានទុល្យភាពសេដ្ឋកិច្ចពិភពលោករវាងចិននិងអាមេរិកហ្នឹងដូច្នេះអ្នកទាំងពីរហ្នឹងត្រូវតែរួមប្រយោជន៍សេដ្ឋកិច្ចរៀងខ្លួនអញ្ចឹងករណីកម្ពុជាករណីវៀតណាមវៀតណាមងាកទៅអាមេរិកកម្ពុជាងាកទៅយួនក៏ប៉ុន្តែបើកម្ពុជាមិនខ្លឹងខ្លែងទេវាមានការបារម្ភដែរទៅថ្ងៃក្រោយណាប៉ុន្តែបារម្ភវារឿងដែលអាចកើតឡើងវាទាល់តែដូចយើងធ្លាប់និយាយគ្នាកន្លងទៅអញ្ចឹងអាចកើតឡើងបានវាទាល់តែតកូលហ៊ុនហ្នឹងលោកហ៊ុនសែនអាយុ100ទៅអានឹងវាអាចបើថាមិនអញ្ចឹងទេគឺមិនទាន់មានការប្រែប្រួលទេជុំវិញផែនការយុទ្ធសាស្ត្រហ្នឹងបាទបាទអរគុណច្រើនលោកម៉ែនណាត់ចំណែកបណ្ឌិតមាសនេះតើលោកបណ្ឌិតអាចសង្កេតឃើញថាចំណុចប្រេជីកហ្វូណននេះអាចនឹងធ្វើឲ្យភាពចម្រូងចម្រាសរវាងប្រទេសជិតខាងរបស់កម្ពុជាហ្នឹងនឹងបង្កនៅភាពបន្ទុះសរាយណាមួយទៅថ្ងៃអនាគតដែរទេបាទបាទសូមអរគុណសូមជម្រាបសួរលោកម៉ែនណាត់ម្ដងទៀតបាទហើយសូមលោកបណ្ឌិតសូមខិតមកខាងសូមខិតមកខាងស្ដាំតិចលោកបណ្ឌិតបាទបាទបាទប៉ុណ្ណឹងបាទបាទសូមជួយបាទជាការមើលឃើញរបស់ខ្ញុំតកតងទៅនឹងក្រមនៃការជីកព្រៃភូណននេះយើងទទួលស្គាល់ថាប្រសិនបើធ្វើទៅបានគឺកម្ពុជាបានចំណេញច្រើនប៉ុន្តែពីមុនមកនោះយើងក៏បានត្រឹមដឹងថាអាចមានភាពចម្រូងចម្រាសជាមួយនឹងវៀតណាមតកតងនឹងផលប្រយោជន៍ដែលនៅពេលសប្តាហ៍ថ្ងៃនេះ
គឺទំនិញចូលមកកម្ពុជាតាមដងទន្លេមេគង្គនេះគឺចូលតាមរយៈវៀតណាមដូច្នេះបើយើងមើលត្រឹមតែទិដ្ឋភាពប្រជាជនជាមួយនឹងការដឹកជញ្ជូនគឺស្តៀងធាននិងភាពចម្រូងចម្រាសរបស់ប្រជាជនមួយនៅភាគដំបូងប្រទេសថៃដែលធ្វើឲ្យប្រទេសសិង្ហបុរីបាត់ផលប្រយោជន៍ស្ទើរតែប្រមាណជា30-40%បាទអញ្ចឹងពីមុនមកយើងលើសូត្រតែប៉ុណ្្នឹងទេក៏ប៉ុន្តែក្រោយមកទៀតបើតាមការសិក្សារបស់វៀតណាមដែលធ្វើឡើងនេះគឺជាផ្នែកមួយដែលវៀតណាមចង់លើកយកបញ្ហាភូមិសាស្ត្រនយោបាយពិសេសជាមួយនឹងចិនដើម្បីយកមកដាក់ធ្វើជាមូលហេតុនៅទីក្រោយការមិនពេញចិត្តឬការប្រឆាំងជាមួយនឹងការជីកប្រេកមួយនេះបាទប៉ុន្តែមែនទែនទៅខ្ញុំមើលពីជ្រុងមួយប្រសិនបើកម្ពុជាពិតជាមានសមត្ថភាពក្នុងការគ្រប់គ្រងនៅបរណភាពទឹកដីឬក៏យើងគ្រប់គ្រងប្រទេសយើងបានដោយមិនបាច់ចំណប់គេគឺយើងមិនត្រូវស្ដាប់គេទេក៏ប៉ុន្តែដោយលោកម៉ែនឡាបានលើកឡើងអញ្ចឹងថាកាលណាប្រទេសមួយคลายធ្លាក់ខ្លួនទៅក្នុងកណ្ដុងនៃភូមិសាស្ត្រនយោបាយហើយគឺការត្រង់ខ្លែងរបស់ប្រទេសនោះគឺជារឿងសំខាន់បំផុតបាទបើកាលណាយើងដើរខុសតែបន្តិចវានឹងអាចធ្វើឲ្យប្រទេសយើងនឹងជួបវិបត្តិធ្ងន់ធ្ងរបាទខ្ញុំយកស្របទៅលើលោកម៉ែនណាដែលថាវាស្ថានភាពឥឡូវនេះវាមិនដូចស្ថានភាពពីទសវត្សរ៍ឆ្នាំ70ក៏ប៉ុន្តែយើងឃើញថានៅក្នុងទសវត្សរ៍ឆ្នាំ70ដែលឆ្នាំ60ដែលរហូតដល់ការកើតមានសង្គ្រាមនៅក្នុងសកលខ្មែរយើងនេះគឺបើយើងតាមខ្ញុំចាំនៅក្នុងឆ្នាំ1965ពេលដែលសេដ្ឋកិច្ចកម្ពុជាធ្លាក់គឺពេលនោះសហរដ្ឋអាមេរិកបានដកជំនួយប្រមាណជា700,000,000,000ដុល្លារហើយនឹងប្រមាណជា84,000,000ទៀតដែលជាជំនួយសម្រាប់យោធាកម្ពុជានេះគឺដកចេញទាំងអស់គឺសេដ្ឋកិច្ចកម្ពុជាធ្លាក់នៅពេលនោះគឺកម្ពុជាមានភាពយ៉ាប់យ៉ឺនខ្លាំងហើយអ្វីដែលកម្ពុជាពឹងផ្អែកសំខាន់គឺពឹងផ្អែកទៅលើប្រទេសចិនដដែលទេគាត់នៅចំនួនលុយពេលនោះវាមានតិចហើយវាមិនមានជាជំនួយអីកម្ចីធំធេងទៅឥឡូវទេប៉ុន្តែតាមរយៈការផ្ដល់នៅវត្តមាននៅការដឹកជំនួយយោធារបស់ចិនឆ្លងកាត់កំពង់ផែកំពង់សោមទៅកាន់ភៀកខាងកើតនៃកម្ពុជានឹងគឺកម្ពុជាទទួលបានប្រមាណជា 30% នៃជំនួយនោះបាទអានេះជាទិដ្ឋភាពនៃការពាក់ព័ន្ធដែលកាលណាយើងពឹងគេគឺជំរឹះយើងគឺអត់មានទេវាមានតែបន្តឲ្យគេធ្វើស្អីតែគេចង់បានបាទនេះជាទិដ្ឋភាពនៃប្រទេសដែលធ្លាក់ចូលទៅក្នុងប្រឡងនៃភូមិសាស្ត្រនយោបាយបាទដូច្នេះតាមការយល់ឃើញរបស់ខ្ញុំអ្វីដែលវៀតណាមបានលើកឡើងថ្មីថ្មីនេះខ្ញុំគិតថាវៀតណាមនឹងចាប់ផ្ដើមធ្វើការតវ៉ាតាមការទូតណាមួយនៅពេលខាងមុខដោយសារតែវៀតណាមមានខ្នងអាមេរិកបាទអានេះទៅនឹងហើយដែលខ្ញុំគិតថានេះក៏វាជាបញ្ហាសំខាន់មួយដែរបើសិនជាស្ថានភាពនយោបាយក្នុងតំបន់វាមានស្ថិរភាពអានឹងយើងគិតថាវាការចរចាការទូតវាអាចមានប្រយោជន៍ធំក៏ប៉ុន្តែបើសិនជាវាមានករណីនៃវិបត្តិក្នុងតំបន់ណាមួយកើតឡើងឧទាហរណ៍ថាមានសង្គ្រាមនៅក្នុងសមុទ្រចិននៅក្នុងតំបន់ដែនកោះរបស់ចិននោះដែលយើងកំពុងតែពេលខ្លះតឹងធូនោះបើសិនជាមានរឿងធំកើតឡើងនោះថាតើវាអាចនឹងមានវិបត្តិណាមួយដែល
នឹងមានការប្រឈមដោយផ្ទាល់រវាងចិនហើយនិងវៀតណាមលើទឹកដីខ្មែរដោយតាមករណីណាមួយនោះអានេះវាជារឿងមួយធំណាដែលមានអ្នកខ្លះគេបានលើកឡើងណាមិនមែនជាការបន្លាចំភៃទេដោយសារតែឥឡូវនេះយើងឃើញថាវៀតណាមមានអាមេរិកនៅពីក្រោយខ្នងអញ្ចឹងបើសិនជាមានវិបត្តិនៅក្នុងតំបន់កើតឡើងមានសង្គ្រាមរវាងចិននិងប្រទេសអាស៊ានមួយចំនួនប្រឈមមួយនឹងអាមេរិកផងនោះតតាទឹកដីកម្ពុជាអាចនឹងត្រូវបានចិនយកមកប្រើប្រាស់យ៉ាងណានោះមួយអានឹងវាជារឿងមួយដែលយើងបានធៀបថាទេពេលមើលតទៅទៀតបាទហើយមានវិបត្តិនឹងការឡើងតើវានឹងអាចមានការលើកទ័ពចូលមកលុកលុយកម្ពុជាជាលើកទី2ម្ដងទៀតនៅក្នុងពេលខាងមុខដែរអត់នេះសិតតែជាសំណួរដែលមានការចោទសួរទៅជែកគ្នាទៅវិញទៅមកក្នុងចំណោមបញ្ញវន្តខ្មែរនិងអ្នកប្រវត្តិសាស្ត្រខ្មែរខ្លះបាទបាទសូមអរគុណបាទលោកមនិតមីនីមានការលើកឡើងថាដើម្បីការពារខ្លួនពីចិនវៀតណាមមានផែនការនយោបាយត្រូវតែឈ្លានពានកម្ពុជាតើវៀតណាមអាចឈ្លានពានកម្ពុជាបានទេក្នុងសម័យបច្ចុប្បន្នតាមរយៈប្រជិកហ្វូណននេះដែលលោកម៉ែនណាត់អំបញ្ញមិញថាវាដូចពិបាកក្នុងការឈ្លានពានណាស់ហើយដោយសារតែករណីនៃទស្សនវិជ្ជានៃសម័យនឹងខុសគ្នាហើយលោកមនិតក៏បានលើកឡើងអំពីបញ្ហានេះដែរប៉ុន្តែលោកដឹងស្រាប់ហើយថានៅសប្តាហ៍ថ្ងៃនេះច្បាប់នៃការឈ្លានពាននឹងគឺថាប្រទេសដែលមានអំណាចនឹងគេមិនដែលយកច្បាប់ជាធំទេគេមិនដែលយកអំពីសម័យកាលឬក៏ពេលវេលាណាមួយជាធំទេនៅពេលដែលពួកគេមានកម្លាំងគេចង់ឈ្លានពានពេលណាគឺគេអាចឈ្លានពានពេលនោះជាក់ស្ដែងដូចជាប្រទេសអ៊ុយក្រែនជាមួយនឹងរុស្ស៊ីអញ្ចឹងរុស្ស៊ីនៅពេលដែលមានកម្លាំងខ្លាំងចង់លេបយកអ៊ុយក្រែនវាយយកទាំងតឹងទឹះអញ្ចឹងលើកតបឈ្លានពានទាំងតឹងទឹះអញ្ចឹងទៅដូច្នេះលោកគិតថារុស្ស៊ីដែលធ្លាប់ជាបងធំរបស់វៀតណាមនេះអាចនឹងវៀតណាមអាចនឹងយកគំរូតាមបងធំរបស់ខ្លួនក្នុងការមិនខ្វល់អំពីកិច្ចព្រមព្រៀងក្រុងប៉ារីសមិនខ្វល់ពីអធិបតេយ្យភាពជាតិរបស់កម្ពុជាដែរទេមនិតមាននេះសម្រាប់បើយើងមើលអំពីតំណែងនៅរុស្ស៊ីវៀតណាមនៅក្នុងសង្គ្រាមទសវត្សឆ្នាំ80យើងដឹងហើយថាវៀតណាមមានវត្តមានកងទ័ពនៅក្នុងប្រទេសកម្ពុជាមែនក៏ប៉ុន្តែនៅពេលនោះគឺរុស្ស៊ីត្រូវចំណាយលុយប្រមាណជាមួយលានទៅមួយលានកន្លះដុល្លារក្នុងមួយថ្ងៃដើម្បីគ្រប់គ្រងទាំងកងទ័ពវៀតណាមទាំងកងទ័ពកម្ពុជានៅក្នុងសង្គ្រាមផ្ទៃក្នុងរបស់កម្ពុជានៅពេលនោះហើយយើងដឹងហើយនៅក្រោយពីថាពីទួលរលំគឺសង្គ្រាមនឹងក៏ត្រូវបានបញ្ចប់វៀតណាមក៏មិនអាចមានលទ្ធភាពវែងឆ្ងាយតទៅមុខទៀតក៏សម្រេចបញ្ចប់សង្គ្រាមត្រឹមកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទនេះជារឿងមួយដែលយើងនៅចាំបើតើយើងឃើញអសប់ថ្ងៃនេះបើសិនជាយើងនិយាយអំពីស្ថានភាពបច្ចុប្បន្នជាមួយនឹងអាស៊ានហើយនឹងស្ថិរភាពក្នុងតំបន់ពេលនេះវាមិនមានរឿងអីរហូតដល់ទៅការវៀតណាមអីមកជឿជាងកម្ពុជាបានទេបាទព្រោះមានអាស៊ានមួយសម្រាប់អ្វីដែលខ្ញុំលើកឡើងនៅក្នុងករណីដែលវាមានវិបត្តិធំនៅក្នុងតំបន់ហើយយើងដឹងតែកាលណាមានវិបត្តិធំនៅតំបន់គឺឆ្មាសឆ្មាខ្មៅមិនសំខាន់ទេមហាអំណាចនីមួយៗនឹងប្រើឆ្មាណាដែលអាចចាប់ចំណីឲ្យគេបានគេនឹងប្រើហើយបាទហើយបើយើងមើលក្នុងទស្សនវិជ្ជានៃភូមិសាស្ត្រក្នុងតំបន់យើងវិញគឺប្រទេសវៀតណាមជាប្រទេសមួយដែល
ធំហើយខ្លាំងណាបើសិនជាយើងនិយាយពីសម័យសភាពថាភាពសូវៀតឆ្នាំ80ពីវៀតណាមជាប្រទេសដែលមានកម្លាំងយោធាទី4ណានៅក្នុងពិភពលោកបាទហើយឥឡូវនេះក៏យើងដឹងហើយថាវៀតណាមក៏កំពុងតែរៀបចំខ្លួនធ្វើការវិវត្តឬអភិវឌ្ឍផ្នែកវិស័យយោធានឹងក៏លឿនណាស់ដែរអញ្ចឹងសម្រាប់អ្វីដែលលោកម៉ែនណាតបានលើកឡើងថារបាយការណ៍ផ្សេងផ្សេងទាក់ទងវត្តមានកងទ័ពចិនគឺជាចារកម្មវៀតណាមជាអ្នករាយការណ៍អានឹងមិនចម្លែកទេសម្រាប់នៅស្រុកខ្មែរណាព្រោះអីយើងដឹងហើយថាវៀតណាមជាចារកម្មបកគេនឹងរឹងមាំប្រព័ន្ធចារកម្មបកគេសំបីតែក្រុមចារកម្មរបស់ប្រទេសកម្ពុជាយើងក៏ទៅរៀនសូត្រពីវៀតណាមដែរអញ្ចឹងទោះបីចង់មិនចង់គឺអីកើតឡើងទោះបីមានកងទ័ពវៀតដល់កងទ័ពចិនឬមិនមានខ្ញុំគិតថាវាយើងមិនអាចលាក់បាំងអីពីចារកម្មប្រព័ន្ធចារកម្មរបស់វៀតណាមបានទេបាទនេះគឺជារឿងមួយដែរហើយខ្ញុំគិតថាការលើកឡើងថ្មីថ្មីតាក់ទងនឹងការចោទប្រកាន់ទៅលើការជីកប្រេងនេះខ្ញុំគិតថាវៀតណាមចាប់ផ្ដើមរនៅក្របបហេតុផ្សេងផ្សេងដើម្បីធ្វើការជាមួយនឹងប្រទេសដទៃទៀតនៅក្នុងតំបន់ដែលរួមទាំងសហរដ្ឋអាមេរិកផងគេលោកអាចនឹងបញ្ឈប់នៅគម្រោងនឹងបានគម្រោងព្រះជីបានក៏ប៉ុន្តែទោះបីយ៉ាងណាខ្ញុំក៏មានយោបល់ដូចលោកម៉ែនណាដែរថាខ្ញុំគ្រប់គ្រងទៅលើគម្រោងការនីតិនៃការជីកព្រះជីនេះព្រោះព្រះជីនេះមានសារៈសំខាន់សម្រាប់កម្ពុជាហើយក៏អាចនឹងធ្វើឲ្យកម្ពុជានឹងកាត់បន្ថយការពឹងផ្អែកទៅលើការនាំចូលតាមដែនទឹករបស់ប្រទេសវៀតណាមចូលមកកម្ពុជាផងដែរបាទហើយទាំងនេះក៏អាចធ្វើសម្រាប់ចិត្តរបស់វិខាតបងបាទបាទបាទអរគុណច្រើនមែនទេមីនេះលោកម៉ែនណាត់តើលោកគិតថាវៀតណាមអាចនឹងសម្រុកឬក៏អាចនឹងទន្ទ្រានប្រទេសកម្ពុជាជាលើកទី2ដោយមិនខ្វល់ទៅនឹងច្បាប់ណាក៏ដោយនោះដែរទេលោកដូចលោកដឹងស្រាប់ហើយថាដោយករណីសមុទ្រចិនខាងត្បូងអញ្ចឹងនៅពេលដែលប្រទេសហ្វីលីពីនឈ្នះក្តីរបស់ប្រទេសចិននៅឯតុលាការវិចិត្រការអន្តរជាតិពេលនោះគឺគេកាត់ឲ្យប្រទេសហ្វីលីពីននឹងមានអំណាចក្នុងការគ្រប់គ្រងដែនសមុទ្ររបស់ខ្លួនបាទនៅក្នុងមួយផ្នែកនៅក្នុងសមុទ្រចិនខាងត្បូងប៉ុន្តែប្រទេសចិននៅតែមិនគោរពទៅលើតុលាការវិចិត្រការអន្តរជាតិនឹងទេគឺថាប្រទេសចិននៅតែបំពានដែនទឹករបស់ហ្វីលីពីនហើយចិនគិតថារាល់ដែនសមុទ្រណាក៏ដោយឲ្យតែមានឈ្មោះថាចិនគឺដែនសមុទ្ររបស់ប្រទេសចិនហើយសម្រាប់លោកវិញលោកមានច្បាប់បែបណាដែរទៅលោកម៉ែនណាតបាទខ្ញុំយល់ថាវៀតណាមអត់ធ្វើអញ្ចឹងទេបាទករណីចិនទៅឆ្លៀនពានដែនសមុទ្រហ្វីលីពីនទោះបីចាញ់ក្តីហើយក៏ដោយចិននៅតែអាចឆ្លៀនពានបានវាជាដែនកោះវាជាដែនកោះលោកសារដាដែនកោះតូចមួយហ្នឹងហើយហើយគាត់ថាតើហ្វីលីពីននឹងហ៊ានអនុវត្តសាលក្រមនឹងដែរឬទេតែប៉ុណ្្នឹងឯងអញ្ចឹងដូចសម័យឌូទេតេគាត់អត់ហ៊ានអនុវត្តសាលក្រមទេតែដល់សម័យនៃប្រធានប្រដីហ្វីលីពីនក្រោយនេះគឺគាត់តវ៉ាជាមួយចិនក្នុងការជំរុញឲ្យអនុវត្តសាលក្រមដោយឡែកករណីនៅកម្ពុជាវៀតណាមមិនអាចលើកតបមកឆៅឆេវសំទោសលើកតបមកឆៅឆៅមកទន្ទ្រាននៅកម្ពុជាដោយសម័យទសវត្ស79ហ្នឹងទេអត់ទេធ្វើបែបហ្នឹងទៀតអត់កើតទេពីព្រោះវៀតណាមបច្ចុប្បន្ននេះយើងឃើញវៀតណាមកំពុងតែកសាងកម្លាំងសេដ្ឋកិច្ចជារឿងធំណាស់គាត់ពឹងផ្អែក
ជាមួយសហភាពអឺរ៉ុបគាត់ពឹងផ្អែកជាមួយសហរដ្ឋអាមេរិកទាំងដើម្បីពន្លឿនវិស័យសេដ្ឋកិច្ចរបស់គាត់ហើយគាត់ទទួលការវិនិយោគទុននឹងច្រើនមែនទែនសូម្បីតែអ្នកវិនិយោគទុននៅអាមេរិកកាំងឬក៏ពួកអឺរ៉ុបមួយចំនួនដែលធ្លាប់រស់ស៊ីនៅស្រុកចិនហ្នឹងក៏អ្នកខ្លះដកទុនមកដាក់ទុននៅស្រុកវៀតណាមវិញហ្នឹងហើយអញ្ចឹងវៀតណាមត្រូវការពន្លឿនកម្លាំងសេដ្ឋកិច្ចហ្នឹងឲ្យរឹងមាំកាលណាកម្លាំងសេដ្ឋកិច្ចរឹងមាំហើយកម្លាំងយោធាកម្លាំងនយោបាយអីវាទៅតាមនឹងលោកសាដាអញ្ចឹងណាអញ្ចឹងវៀតណាមត្រូវការប្រកួតប្រជែងហើយនឹងខ្លាយជាប្រទេសដែលមានសេដ្ឋកិច្ចខ្លាំងចំណោមទី1ទី2ទី3ទី4នៅក្នុងចំណោមក្នុងប្រទេសអាស៊ានហ្នឹងដែរអញ្ចឹងណាដូច្នេះវៀតណាមក្នុងពេលបច្ចុប្បន្នហ្នឹងវៀតណាមមិនធ្វើទេមិនលើកតបលើកទាញអីមកឆ្លៀនពៀនកម្ពុជាឆោឆោទេហើយម្យ៉ាងទៀតវាខុសគ្នាដែរវាខុសគ្នាពីមុនឥឡូវពីមុនវៀតណាមយល់លេះថាមករំដោះកម្ពុជាហើយដោយមានពួកលោកប៉ែនសវណ្ណពួកលោកហ៊ុនសែនពួកលោកជាស៊ីមនឹងជាលេះលើកអ្នកអស់ហ្នឹងឲ្យមកតស៊ូនៃប្រឆាំងជាមួយពួកខ្មែរក្រហមក្នុងនាមខ្មែរគ្នាឯងហើយវៀតណាមគ្រាន់តែជួយស្រួលពីអង្គយទេអញ្ចឹងណាប៉ុន្តែឥឡូវហេតុផលវាអត់មានករណីសង្គ្រាមដូចពីមុនហើយម្យ៉ាងទៀតគ្រាន់តែរឿងដែលវៀតណាមអន់ចិត្តហ្នឹងក៏អន់ចិត្តនឹងតកូលហ៊ុនទេសពថ្ងៃនេះដោយសារវៀតណាមនៅពេលដែលតកូលហ៊ុនងាកទៅចិនទៅធ្វើឲ្យវៀតណាមព្រួយបារម្ភខ្លាចបាត់ការគ្រប់គ្រងកម្ពុជាផុតដៃផុតជើងចង់និយាយអញ្ចឹងណាអញ្ចឹងវៀតណាមរួមមជ្ឈបាយគឺយកអាប្រេជីភូណននេះគម្រោងប្រេជីភូណនជាលេសនយោបាយដើម្បីទៅកកោផ្ទៃក្នុងកម្ពុជានឹងឲ្យវល់ហើយដើម្បីឲ្យកម្ពុជាភ្លេចគិតខ្លួនឯងហើយបើកម្ពុជាមិនឆ្លាតតតាំងជាមួយវៀតណាមទៅវៀតណាមចិត្តកកោអញ្ចឹងទៅអញ្ចឹងកម្ពុជានឹងពិបាកក្នុងការអនុវត្តវិធាននយោបាយរបស់ខ្លួននឹងឲ្យមានស្ថិរភាពអញ្ចឹងក៏ប៉ុន្តែខ្ញុំឲ្យយោបល់អញ្ចេះអយុវលថារដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងពួកគាត់ត្រូវគិតគូរឡើងវិញអំពីកិច្ចព្រមព្រៀងក្រុងប៉ារីសបាទព្រោះទាំងវៀតណាមទាំងចិនទាំងអស់គ្នាហ្នឹងសុទ្ធតែជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសហើយកាលណាយកអាកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងជាប្រសាសន៍នៅឯកសារទី2និយាយពីបូរណភាពទឹកដីកម្ពុជាហ្នឹងគឺកន្លែងហ្នឹងជាឆ្អឹងខ្នងរឹងមាំសម្រាប់ការពារកម្ពុជាយើងត្រូវតែយកច្បាប់មកការពារខ្លួនក្នុងករណីដែលយើងជាប្រទេសទុនខ្សោយជាងគេហើយតែប្រើនយោបាយការទូតដើម្បីបំភ្លឺពួកគេនឹងឲ្យយល់អំពីយើងយើងអត់ទៅទាំងទៅទឹងទៅទេនិយាយជាមួយគេទេធ្វើទៅបាត់តែបច្ចុប្បន្នហ្នឹងវៀតណាមចោតប្រកាន់ថាលោកហ៊ុនសែនងាកទៅចិនលោកហ៊ុនសែនបំរើនយោបាយនៃខ្សែក្រវ៉ាត់និងផ្លូវរបស់ចិននៅក្នុងរឿងគម្រោងជីកព្រែកហ្វូណនក្តីនៅក្នុងរឿងណែលានឋានណែយោធាចិននៅកំពង់ផែរៀមនឹងក៏ដោយអញ្ចឹងណាអញ្ចឹងបានថាកម្ពុជាត្រូវតែចាប់ដើមធ្វើការងារហ្នឹងស្រួលយកកិច្ចព្រមព្រៀងក្រុងប៉ារីសនិងច្បាប់អន្តរជាតិទាំងឡាយណាដែលពាក់ព័ន្ធហ្នឹងទៅពង្រឹងខ្លួនឯងពង្រឹងកម្ពុជាខ្លួនឯងហើយត្រូវធ្វើនយោបាយការទូតនេះខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតជាពិសេសនយោបាយការទូតត្រូវតែslot boat បន្តិចហើយរឹងមាំ slot boat ក៏ប៉ុន្តែរឹងមាំ
ធ្វើអញ្ចឹងបានអាចទប់ស្ថានភាពវៀតណាមបានបើមិនអញ្ចឹងទេវៀតណាមក៏គោមិនធម្មតាទេលោកសាដាវៀតណាមក៏គោកម្ពុជាយើងមើលការសម័យលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីតើវៀតណាមបានធ្វើស្អីខ្លះជាមួយលោកហ៊ុនសែនវៀតណាមបង្ខំឲ្យលោកហ៊ុនសែនធ្វើសន្ធិសញ្ញាព្រំដែនព្រំដែនគោកថ្មីបោះបង្គោលព្រំដែនថ្មីហ្នឹងធ្វើឲ្យសំបីតាផ្ទះលោកតាហេងសំរិនហ្នឹងក៏បាត់រអិលស្លាក់ចូលក្នុងទឹកដីវៀតណាមដែរហើយនៅព្រំដែនប្រទេសទៀតនៅកម្ពុជាវិញប្រទេសកម្ពុជាហ្នឹងក៏អញ្ចឹងដែរក៏រអិលទៅវៀតណាមហើយកោះកញ្ចក់សេះកោះត្រល់ហ្នឹងលោកហ៊ុនសែនហ៊ានបើហឺនណែចុះកិច្ចព្រមព្រៀងឲ្យវៀតណាមជាអ្នកគ្រប់គ្រងដោយខ្លួនគាត់ទៀតឆ្នាំ1982អញ្ចឹងអ្វីដែលលោកហ៊ុនសែនធ្វើមកដល់បច្ចុប្បន្នហ្នឹងគឺឋិតនៅក្រោមកញ្ញាំរបស់វៀតណាមជាអ្នកបង្កប់បញ្ជាដោយឡែកករណីហ៊ុនម៉ាណែតវៀតណាមមិនមែនមិនមានការព្រួយបារម្ភទេវៀតណាមពិតមានការព្រួយបារម្ភកាន់តែខ្លាំងពីករណីហ៊ុនម៉ាណែតនេះដោយសារទាំងលោកហ៊ុនសែនហ្នឹងក៏ដូចថាលែងមានទំនុកចិត្តទាំងស្រុងទៅលើវៀតណាមហើយកូនគាត់ហ្នឹងក៏ត្រូវតែស្ដាប់ឪពុកគាត់ដែរដើម្បីអីដើម្បីការពារអំណាចតកូលហ៊ុនហ្នឹងឲ្យរឹងមាំហើយដូចខ្ញុំបញ្ជាក់ខាងដើមហ្នឹងដើម្បីការពារអំណាចតកូលហ៊ុនរឹងមាំបានវាទាល់តែលោកហ៊ុនសែនត្រូវតែពឹងផ្អែកទៅលើចិនឯចិនហ្នឹងហើយវាចិនហ្នឹងជួយទប់ឥទ្ធិពលរបស់វៀតណាមប៉ុន្តែខ្ញុំមានចំណុចឯកភាពមួយដែររវាងចិននិងវៀតណាមបើសិនជាលោកហ៊ុនសែននៅតែបន្តលុនក្រាបជាមួយវៀតណាមហើយបន្តធ្វើកិច្ចព្រមព្រៀងនេះកិច្ចព្រមព្រៀងនោះធ្វើផ្ដល់សេចក្ដីជាតិឲ្យពួកជនតាវាខុសច្បាប់អីចេះតែនៅស្រុកខ្មែរច្រើនឡើងច្រើនឡើងវាអាចមានករណីផ្ទុះឡើងដោយករណីគ្រីមេអញ្ចឹងតំបន់គ្រីមេនៅទឹកដីអ៊ុយក្រែនហ្នឹងវាអញ្ចឹងគឺគ្រោះថ្នាក់សម្រាប់កម្ពុជាហ្នឹងមួយហើយមួយទៀតកម្ពុជានឹងបាត់បង់អធិបតេយ្យភាពកាន់តែច្រើនហើយវៀតណាមវាងាយវៀតណាមងាយក្នុងការប្រើអំណាចនយោបាយអំណាចសេដ្ឋកិច្ចអំណាចយោធាស្អីទាំងអស់ហ្នឹងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជានឹងវាលឿនដោយសារជាប្រទេសភូមិផងរបងជាមួយអានឹងវាគ្រោះថ្នាក់តែបើសិនជាចិនវាត្រូវឆ្លងវៀតណាមត្រូវឆ្លងឡាវមួយទៀតហ៎បានដល់ចិនដូចអញ្ចឹងចិននៅឆ្ងាយពីយើងយើងអាចធ្វើការជាមួយចិនបានទៅដើម្បីទប់ឥទ្ធិពលវៀតណាមខ្លះប៉ុន្តែអានេះយើងនិយាយនៅក្នុងរឿងកិច្ចការផ្ទៃក្នុងជាតិណាពាក់ព័ន្ធនឹងកិច្ចការផ្ទៃក្នុងពាក់ព័ន្ធកិច្ចការយុទ្ធសាស្ត្រលោកហ៊ុនសែនអាចធ្វើអញ្ចឹងក៏ប៉ុន្តែរឿងអស់ហ្នឹងមិនត្រូវនិយាយជាសាធារណៈមិនត្រូវបង្ហើបជាសាធារណៈឲ្យមនុស្សម្នាឲ្យអ្នកការទូតអីគេដឹងពីបំណងរបស់យើងដឹងពីអារម្មណ៍របស់យើងទេប៉ុន្តែធ្វើទៅជាមួយចិនក្នុងនយោបាយក្នុងតំបន់នេះវាជាប្រយោជន៍ច្រើនផ្ដល់ប្រយោជន៍ច្រើនសម្រាប់កម្ពុជាក្នុងស្ថានភាពបច្ចុប្បន្នហ្នឹងបាទអញ្ចឹងប៉ុន្តែជាទស្សនៈខ្ញុំនៅក្នុងលើវិស័យនយោបាយនិងវិស័យការទូតខ្ញុំឲ្យបន្ទុកស្មើគ្នាថាឲ្យលោកហ៊ុនសែនហ្នឹងទៅរួមមជ្ឈបាយទប់ឥទ្ធិពលវៀតណាមនៅតែទប់ទៅរួមយន្តការច្បាប់អន្តរជាតិដើម្បីហើយទាំងវៀតណាមទាំងចិនហ្នឹងទៅនិយាយគ្នាអំពីកិច្ចព្រមព្រៀងក្រុងប៉ារីសឡើងវិញឲ្យពីអ្នកទាំងអស់គ្នាគោរពកម្ពុជាស្របតាមគោលការណ៍ច្បាប់ហ្នឹងបាទហើយត្រូវធ្វើនយោបាយការទូតទុនភ្លុនសុភាពរៀបសារក៏ប៉ុន្តែត្រូវរឹងមាំដើម្បីការពារផលប្រយោជន៍របស់កម្ពុជាបាទអរគុណច្រើនលោកម៉ែនណាបណ្ឌិតមីនីមានការលើកឡើងថា
បើកម្ពុជាជ្រើសរើសវៀតណាមកម្ពុជានឹងបាត់ទឹកដីបន្តទៀតប៉ុន្តែបើជ្រើសរើសចិនអាចជួយការពារទឹកដីខ្មែរឲ្យបានប៉ុន្តែក្នុងនោះអំណាចត្រកូលហ៊ុនក៏ត្រូវបានការពារយូរអង្វែងដែរដូច្នេះតើខ្មែរគួរសម្រេចចិត្តបែបណាគួរតែជ្រកក្រោមចិនឬបន្តសហការជាមួយវៀតណាមដោយមុនដោយការសម្បទានទឹកដីបន្តទៀតហើយឬក៏សម្រេចឈរដល់ឯករាជ្យដោយប្រើកិច្ចព្រមព្រៀងក្រុងប៉ារីសដែលខ្លួនមានដើម្បីការពារជាតិបាទបាទជាទស្សនវិជ្ជាបើយើងរៀនពីប្រវត្តិសាស្ត្រយើងការលោតទៅពឹងខាងលិចបន្តិចពឹងខាងកើតបន្តិចវាអត់មានចំណេញស្អីចំណេញសម្រាប់ខ្មែរទេបាទទោះបីយើងថាយើងស្ទុះពឹងចិនក៏វានៅតែមានការខាតបង់យើងអាចនិយាយបានថានៅក្នុងស្ថានភាពបច្ចុប្បន្ននេះយើងគិតថាចិនមានកម្លាំងចុះជួបបើសិនជាមានវិបត្តិធំធេងក្នុងពិភពលោកហើយចិនចាញ់សង្គ្រាមតើតើអ្នកណានឹងត្រូវចូលមកនៅក្នុងស្រុកខ្មែរយើងហើយសម្រាប់រឿងបញ្ហាប្រេកជីកនេះខ្ញុំគិតថានិកិតណាមិនទាន់មានការតវ៉ាផ្នែកការទូតណាមួយពីប្រទេសវៀតណាមដែលចូលពីរដ្ឋាភិបាលវៀតណាមដែលចូលទេយើងកម្ពុជាមិនគួរបង្ហាញនៅជំហរទុនជ្រីទេគឺថាយើងនៅតែបន្តគម្រោងរបស់យើងបន្តទៅទៀតអានឹងប្រសិនបើមានការតវ៉ាផ្នែកការទូតនៅពេលខាងមុខអានឹងវាជារឿងមួយទៀតដែលកម្ពុជាត្រូវតែរមជ្ឈបាយដើម្បីតវ៉ាតាមការទូតក៏ប៉ុន្តែយើងដូចយើងដឹងស្រាប់ហើយថាវៀតណាមមិនមានមូលហេតុណាមួយអាចនឹងចោតឬក៏ប្តឹងមកកម្ពុជាបានទេដល់រាបណាកម្ពុជានៅទប់ខ្លួនមិនឲ្យមានវត្តមានកងទ័ពចិននៅក្នុងប្រទេសកម្ពុជានេះជារឿងសំខាន់រឿងបញ្ហាពឹងផ្អែកសេដ្ឋកិច្ចទៅលើចិនរឿងបញ្ហាទំនាក់ទំនងលើប្រជ័យរបស់ចិនអានឹងប្រទេសនៅលើពិភពលោកច្រើនណាស់ដែលមានទំនាក់ទំនងបែបហ្នឹងបានអញ្ចឹងតរាបណាកម្ពុជាមិនមានអនុញ្ញាតឲ្យវត្តមានកងទ័ពចិននឹងមាននៅក្នុងប្រទេសខ្មែរទេអានឹងវៀតណាមនឹងមិនអាចមានធ្វើរឿងអីធំធេងមកលើកម្ពុជាបានទេអានេះជាការមើលឃើញរបស់ខ្ញុំហើយនៅក្នុងស្ថានភាពបែបនេះដែរខ្ញុំគិតថានៅពេលនេះវាគ្រាន់តែជាការសិក្សាមួយរបស់វិទ្យាស្ថាននៅប្រទេសវៀតណាមទេរីឯភាសាការទូតផ្សេងៗពីរដ្ឋាភិបាលវៀតណាមនោះគឺយើងមិនទាន់បានឮទេគ្រាន់តែពីមុនមកមានរឿងមាននិយាយចំមត់ចំអខ្លះទាក់ទងជាមួយនឹងការបាត់បង់នៅផលប្រយោជន៍ក្នុងការនាំចូលទំនិញកាត់ត្រង់ពីកែបមកកាន់ទីក្រុងភ្នំពេញដែលពីដើមមកធ្លាប់នាំរៀនតាមប្រទេសវៀតណាមបាទប៉ុន្តែរបាយការណ៍ថ្មីថ្មីនេះយើងនឹងរងចាំមើលទៅមុខទៀតថាតើអាចនឹងមានប្រតិកម្មដោយផ្ទាល់ពីអ្នកនាំពាក្យរដ្ឋាភិបាលវៀតណាមមកលើរឿងនេះទេហើយបើយើងមើលអំពីការសិក្សានេះក៏មិនមែនបានន័យថាការសិក្សានេះចោទប្រកាន់រួចស្រេចថាកម្ពុជាមានវត្តមានកងទ័ពចិនទេគឺគ្រាន់ថាគ្រាន់តែអាចនឹងត្រូវបានចិនយកមកប្រើប្រាស់ហើយចិនប្រើប្រាស់នៅពេលណានោះខ្ញុំគិតថាបើក្នុងស្ថានភាពសពថ្ងៃនេះទោះបីមានវត្តមានកងទ័ពចិនក៏វានឹងមិនអាចមានចេញអីជារូបរាងដែរក៏ប៉ុន្តែនៅក្នុងកលតិសៈប្រសិនបើមានវិបត្តិនៅក្នុងតំបន់កើតឡើងធំធេងនោះយើងដឹងហើយថាវិបត្តិក្នុងសមុទ្រចិននេះវាមិនមែនជាការប្រឈមដោយផ្ទាល់រវាងប្រទេសដែលមានជាគូបដិបក្ខនឹងតំបន់សមុទ្រជាការវាអាចរៀលដាលពីតៃវ៉ាន់កាលណាតៃវ៉ាន់មានបញ្ហារៀលដាលដល់ជប៉ុនដល់កូរ៉េខាងត្បូងហើយពេលហ្នឹងគឺវាអាចនឹងមានន័យថាបើទប់មិនជាប់
ាប់ទេគឺតំបន់សមុទ្រចិនវានឹងអាចត្រូវទូពើកិននៅក្នុងតំបន់សមុទ្រចិននេះវាមិនមែនជាកត្តាគ្រាន់តែភូមិសាស្ត្ររឿងតំបន់កោះមួយមុខដែលជាទឹកដីទេប៉ុន្តែយើងដឹងហើយថាសេដ្ឋកិច្ចពិភពលោកប្រមាណជា 80% គឺធ្វើចរាចរតាមច្រកហ្នឹងបាទដូច្នេះប្រសិនបើមានវិបត្តិសត្វរំបတ်ក្នុងតំបន់កើតឡើងគឺចរាចរផ្លូវទឹកក្នុងតំបន់នោះគឺត្រូវវាងទៅកាន់មហាសមុទ្រដែលធំដែលមានការចំណាយពលគុណនឹង10ដងទៀតអញ្ចឹងនៅពេលនោះគឺអាចធ្វើឲ្យសេដ្ឋកិច្ចពិភពលោកជួបវិបត្តិធំទាំងនៅអឺរ៉ុបទាំងនៅសហរដ្ឋអាមេរិកហើយនិងនៅអាស៊ីផងដែរបាទនេះវាជាមួយដែលនៅពីក្រោយវិបត្តិនៅក្នុងសមុទ្រចិនដែលហេតុអីបានជាអាមេរិកហើយនឹងសហគមន៍អឺរ៉ុបត្រូវតែមកការពារក្នុងតំបន់ហ្នឹងគឺដោយសារតែមូលហេតុសេដ្ឋកិច្ចហ្នឹងវាធំធេងបាទមិនមែនគ្រាន់តែអាមេរិកអាណិតវៀតណាមអាមេរិកអាណិតហ្វីលីពីនចូលមកដើម្បីការពារហ្វីលីពីនការពារវៀតណាមទេប៉ុន្តែវាជាផ្នែកមួយដែលអាមេរិកត្រូវតែចេញមុខដើម្បីការពារច្រកសម្បត្តិនេះដែរនៅសម្រាប់ការពារសេដ្ឋកិច្ចអាមេរិកឬសេដ្ឋកិច្ចនៅអឺរ៉ុបដែលត្រូវនាំឆ្លងកាត់ពីអាស៊ីទាំងផងដែរបាទបាទអញ្ចឹងនេះវាបាទអានេះនៅត្រង់ថាសិនជាមានវិបត្តិពិភពលោកកើតឡើងអានោះវាថាតើមានអាមេរិកវៀតណាមតើនឹងអាចហើយបើសិនជាកម្ពុជាមានវត្តមានកងទ័ពចិនមែនតើវានឹងអាចមានការប្រឈមគ្នារវាងចិនហើយនឹងចិននៅលើទឹកដីខ្មែរអានោះបើសិនមានទេខ្ញុំមិនឥឡូវនេះខ្ញុំមិននិយាយថាបានបើមាននៅក្នុងពេលអនាគតអានឹងវាចង់មិនចង់កម្ពុជានឹងអាចខ្លាយទៅទីកន្លែងដែលគេបាញ់មីស៊ីលផ្លោងទៅមកទាំងអស់គ្នាហើយលទ្ធភាពដែលវៀតណាមនឹងត្រូវបង្ខំចិត្តឬក៏ត្រូវលើកទ័ពចូលមកស្រុកខ្មែរម្ដងទៀតនៅក្នុងកលៈទេសៈបែបនោះអានឹងវាសិតទៅរឿងដែលមានការគ្រោះថ្នាក់នៅក្នុងតំបន់ដែរហើយយើងដឹងថានៅពេលដែលមានវិបត្តិក្នុងតំបន់កើតឡើងម្ដងវាច្រើនតែប្រទេសតូចតូចច្រើនតែរងគ្រោះហូតដល់អ្នកខ្លាំងគឺបាត់បង់ទឹកដីនៅពេលហ្នឹងឯងបាទយើងមើលនៅអ៊ុយក្រែនបាទលោកដិតមីនេះមានមតិខ្លះគេនិយាយថាបើខ្មែរឈរដោយឯករាជ្យស្រាប់តែវៀតណាមលួចឈ្លានពានដោយសម្ងាត់តាមបណ្ដាខេត្តជាប់ព្រំដែនដូចជានៅតំបន់ត្រីកោណអភិវឌ្ឍឡោមព័ទ្ធកម្លាំងរបស់កម្ពុជាហើយកម្ពុជានឹងវិលទៅរស់ក្រោមនឹមនៃការត្រួតត្រារបស់វៀតណាមដូចមុនដដែលព្រោះចារកម្មរបស់វៀតណាមច្រើនណាស់ដែលបកបខ្លួននៅក្នុងបកកណ្ដាលអំណាចនិងក្បែរខ្លួនរបស់លោកហ៊ុនសែនសប្ដងនេះរួមទាំងកូនប្រុសរបស់គាត់ថែមទៅទៀតតើចំណុចនេះលោកមានការអ្វីតម្លៃយ៉ាងម៉េចដែរទៅមិត្តមិញនេះលោកតាំងសារដាបើយើងមើលពីតំបន់កតុយនៀកដែលនៅជាប់នឹងព្រំប្រទល់មានព្រំប្រទល់ឡាវកម្ពុជានិងវៀតណាមនេះមែនទែនទៅនៅក្នុងពេលដែលមានការអភិវឌ្ឍរួមគ្នាវាល្អទេណាក៏ប៉ុន្តែប្រសិនបើក្នុងពេលខាងមុខនៅក្នុងករណីណាមួយដែលកម្ពុជាមានវិបត្តិសង្គ្រាមខ្មែរគ្នាឯងណាបាទគឺខ្ញុំគិតថាដី50000ហិកតានៅក្នុងតំបន់កតុយនៀកនេះគឺវៀតណាមអាចនឹងមានសិទ្ធិក្នុងការយកទ័ពកម្លាំងទ័ពមកដាក់នៅកន្លែងក្នុងនៃការពារតំបន់សេដ្ឋកិច្ចរបស់គេដែលយើងបានជួលឲ្យគេហើយនេះតានេះមួយដែលជាការព្រួយបារម្ភដែលខ្ញុំមើលឃើញតាំងពីដើមមកណាអញ្ចឹងហើយបានជាគេថានេះចំណុចខ្សោយមួយរបស់យើងដែរដែលយើងស្ម័គ្រចិត្តជួលដីនៅតាមបណ្ដោយព្រំដែនឲ្យប្រទេសជាតិខាងដែលប្រទេសដទៃទៀតក្នុងពិភពលោកកម្រធ្វើណាហ្នឹងព្រោះអាហ្នឹងតើកាលណាមានវិបត្តិអីដូចយើងនៅគ្រីមៀអញ្ចឹងបាទខ្ញុំនិយាយនេះមិនមែនមានដំណងអីចង់យុញយងចង់20ទេប៉ុន្តែទស្សនវិជ្ជាវាបែបហ្នឹងណាព្រោះឥឡូវយើងជួលឲ្យគេ50ឆ្នាំឬ90ឆ្នាំជួបបើសិនជាមានវិបត្តិទីក្នុងខ្មែរគ្នាឯងគាត់និយាយជួបគ្នាយើងបាញ់គ្នាយើងជួបគ្នាដូចពីឆ្នាំ80ទៅវៀតណាមគេអ
ាចនឹងមានសិទ្ធិស្របច្បាប់នឹងក្នុងការចូលមកការពារតំបន់ដី4-5,000 ហិកតានឹងបានដែរបាទអានេះជារឿងមួយសំខាន់ដែលនឹងបាទអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំគិតថាយើងផ្អែកទៅលើខាងណាមួយខ្លាំងពេកអានឹងក៏យើងមិនដាច់ចំណេញទេវាមានតែខាតទេបាទបាទអរគុណខ្ញុំមានបាទអរគុណច្រើនបាទមាននេះចំណុចលោកម៉ែណាតមានមតិបែបណាដែរជុំវិញសំណួរនេះបាទចំណុចនេះខ្ញុំយល់ស្របតាមបងមេនីចំណុចហ្នឹងបាទលោកហ៊ុនសែនគាត់បានធ្វើខុសខាងគណៈកម្មការព្រំដែននៅស្រុកបរាំងខាងអ្នកតស៊ូមតិជាច្រើនផ្សេងៗទៀតនិងអ្នកស្រឡាញ់ស្រុកទេទាំងអស់ហ្នឹងគាត់បានផ្ដល់យោបល់ឲ្យកម្ពុជាប្រយ័ត្នមិនត្រូវមានកិច្ចព្រមព្រៀងណាមួយតាំងពីដើមមកលោកសាដាមិនអោយមានកិច្ចព្រមព្រៀងណាមួយជាមួយនឹងប្រទេសភូមិផងរបងជាមួយបែបអញ្ចឹងអញ្ចឹងទេហ្នឹងហើយបងមាននេះលើកខ្ញុំយល់ស្របគាត់បើបដ ாய் អោយមានកិច្ចព្រមព្រៀងអញ្ចឹងហើយដល់ពេលកម្ពុជាមានភាពអសន្តិទៅពួកប្រទេសជិតខាងហ្នឹងយល់លេះអាកិច្ចព្រមព្រៀងយកមកដាក់តបដាក់ទីញអីអញ្ចឹងទៅការពារផលប្រយោជន៍ទាំងរបស់គេនៅកន្លែងហ្នឹងទៅហើយអញ្ចឹងកម្ពុជាមេរណាំកម្ពុជាមិនដឹងមានអីទៅទាស់ជាមួយគេកើតចោតប្រកាន់គេប្តឹងគេទៅតុលាការអន្តរជាតិក៏អត់កើតហើយយើងរវល់ឆ្លោះគ្នាឯងមានពេលណាទៅការពារតំបន់នោះបាទរវល់ឆ្លោះគ្នាឯងម្យ៉ាងទៀតផងវាអញ្ចឹងវានាំផលពិបាកច្រើនបាទយើងមើលអញ្ចឹងបានតែយើងចេះជំរុញឲ្យរដ្ឋាភិបាលកម្ពុជាណាទាំងពីជំនាន់លោកហ៊ុនសែនរហូតដល់លោកហ៊ុនម៉ាណែតហ្នឹងយើងជំរុញឲ្យកម្ពុជាហ្នឹងដកខ្លួនពីតំបន់អភិវឌ្ឍត្រីកោននៅឥណ្ឌូចិននឹងមានរតនគិរីមូលគិរីស្ទឹងត្រែងកញ្ចេះនឹងហើយនឹងតំបន់នានាផ្សេងៗទៀតនៅជុំវិញព្រំដែនកម្ពុជាវៀតណាមនឹងបាទប៉ុន្តែតំបន់នោះលោកហ៊ុនសែនជួលឲ្យវៀតណាមសិតតកៅ19ឆ្នាំកុងត្រាឯនោះហើយអញ្ចឹងទៅបើសិនជាផ្ដាច់ខ្លួនមិនប្រវេលុយកុងត្រាដែលមិនទាន់ជាប់នឹងចំនឹងឲ្យទៅគេវិញឬយ៉ាងម៉េចលោកម៉ែណាទេទី1យើងត្រូវដកខ្លួនហ្នឹងគឺយើងត្រូវធ្វើនារីកោឯកសារនឹងចោលទាំងអស់ហើយរដ្ឋាភិបាលត្រូវរលទ្ធភាពព្រោះជេរលពិនិត្យមើលដែរក្រុមហ៊ុនដែលកម្ពុជាជួលឲ្យក្រុមហ៊ុនវៀតណាមជួលឲ្យក្រុមហ៊ុនចិនអីនៅតាមតំបន់ព្រំដែនហ្នឹងត្រូវមើលដែរតើក្រុមហ៊ុនអស់ហ្នឹងគោរពកិច្ចសន្យាដែរអត់ប៉ុន្តែភាគច្រើនលោកសាសនាអត់ដែលឃើញក្រុមហ៊ុនអស់ហ្នឹងគោរពកិច្ចសន្យាជួលហ្នឹងទេអានឹងនិយាយពីក្រុមហ៊ុនកម្រិតក្រុមហ៊ុនណាអញ្ចឹងបើសិនក្រុមហ៊ុននឹងមិនគោរពកិច្ចសន្យារដ្ឋាភិបាលមានសិទ្ធិបដិងចេញឬមានសិទ្ធិដកដីទាំងអស់ហ្នឹងយកមកគ្រប់គ្រងខ្លួនឯងវិញអានឹងជាគោលការណ៍ច្បាប់អានឹងក្នុងកម្រិតក្រុមហ៊ុនតែបើក្នុងកម្រិតរដ្ឋាភិបាលទៅថាធ្វើនារីកោឬឯកសារដែលវាមិនប្រក្រតីអស់ហ្នឹងចោលទៅហើយដើម្បីការពារអីដើម្បីការពារខ្លួននៅពេលដែលកម្ពុជាមានភាពអសន្នមានភាពអីថ្ងៃណាមួយឧបមាថាមានបញ្ហាឬសពថ្ងៃនេះបញ្ហាពិភពលោកវាឡើងកម្ដៅមានឡើងកម្ដៅតែអាកាសធាតុទេអាកាសធាតុវាឡើងកម្ដៅមួយផ្នែកហើយក៏ប៉ុន្តែមនុស្សនៅក្នុងពិភពលោកហ្នឹងមានរឿងនៅព្រំនៅអ៊ុយក្រែនមានរឿងនៅអ៊ីស្រាអែលប៉ាឡេស្ទីនមាននៅអាហ្វ្រិកខាងអាហ្វ្រិកកណ្ដាលអីហ្នឹងគឺកំពុងតែកម្ដៅនឹងវាកើនឡើងហើយសហរដ្ឋអាមេរិកនឹងហើយប្រជាភិបអឺរ៉ុបនឹងពិបាកទប់ឥទ្ធិពលនឹងដែរពីព្រោះលោកសាដាដឹងស្រាប់ហើយឥឡូវចិនកំពុងតែវាទីនៅអាមេរិកខាងត្បូងអាស៊ីយើងមួយចំនួនផងហើយនឹងអាហ្វ្រិក
អាគាត់ដណ្ដើមដែនដីគ្រប់គ្រងណាណាអាចិនណាប៉ុន្តែអ្វីដែលយើងបារម្ភអញ្ចឹងគឺបារម្ភតែមួយទេបើសិនជាមហាអំណាចនឹងធ្លាក់ទៅក្នុងដៃចិនគឺមនុស្សលើពិភពលោកនឹងបាត់បង់សេរីភាពសូម្បីតែសិទ្ធិបញ្ចេញមតិយោបល់នឹងក៏លែងមានដែរចង់និយាយអីពីគំនិតខ្លួនឯងចង់ធ្វើអីដោយខ្លួនឯងនឹងគឺលែងមានហើយចិនទៅគុំគ្រប់គ្រងលើសេរីភាពបញ្ចេញមតិតែបើសិនណាបច្ចុប្បន្ននៅសហភាពអឺរ៉ុបនៅសហរដ្ឋអាមេរិកនឹងអ្នកគ្រប់គ្រងអ្នកការពារពិភពលោកអញ្ចឹងពួកយើងនៅមានសិទ្ធិមានសេរីភាពនៅធ្វើអីដោយដូចបច្ចុប្បន្នអញ្ចឹងឲ្យគ្រប់សិទ្ធិមនុស្សឲ្យគ្រប់លទ្ធិប្រជាធិបតេយ្យអញ្ចឹងអញ្ចឹងអារឿងអាហ្នឹងយើងបារម្ភយើងមិនមែនយើងមិនបារម្ភទេយើងបារម្ភព្រោះបញ្ហានៅតំបន់ដែលឈូងសមុទ្រចិននេះវារឿងផុយស្រួយរឿងចិនឈូងសមុទ្រចិនបងមាននេះលើកម្បាញ់មិញវារឿងពីរប្រទេសពីរប្រទេសពីរបាទមានរឿងតៃវ៉ាន់មួយហើយនិងកូរ៉េខាងជើងមួយអញ្ចឹងលោកសាដាបាទអញ្ចឹងសហរដ្ឋអាមេរិកប្រហែលប្រឈមណាជាមួយកូរ៉េខាងជើងជាមួយនឹងតៃវ៉ាន់ព្រោះតៃវ៉ាន់ហ្នឹងប្រហែលថ្ងៃមុនហ្នឹងចិនហើយនឹងសហរដ្ឋអាមេរិកហ្នឹងកំពុងតែនិយាយគ្នាដែរហើយចិនក្រសួងការពារជាតិចិនគេប្រាប់ក្រសួងការពារជាតិអាមេរិកថាអាចចរចាគ្នាទៅលើយន្តការសមយុទ្ធយោធាអីជាមួយគ្នាបានក៏ប៉ុន្តែហាមសហរដ្ឋអាមេរិកហ្នឹងជ្រៀតជែកកិច្ចការដែនដីតៃវ៉ាន់ឃើញទេព្រោះតែតៃវ៉ាន់ហ្នឹងគឺជាអាណាខេត្តមួយរបស់ចិនណាប៉ុន្តែជាទស្សនៈរបស់យើងមិនបដិសេធទេព្រោះតៃវ៉ាន់ហ្នឹងជនជាតិតៃវ៉ាន់ភាសាតៃវ៉ាន់ដីហ្នឹងក៏ដីរបស់ចិនអីចឹងថ្ងៃណាមួយអាចិននៃតៃវ៉ាន់នៅគង់ត្រូវគ្នាទេប៉ុន្តែបច្ចុប្បន្នវាខុសគ្នាតែមួយលោកសាណាវាខុសគ្នាតែរឿងទស្សនៈនយោបាយឯងតៃវ៉ាន់ហើយនឹងចិនហ្នឹងខុសគ្នារឿងនយោបាយឯងបើតៃវ៉ាន់មិនងាកទៅចិនដោយសារតៃវ៉ាន់មិនចូលចិត្តអំណាចផ្ដាច់ការអំណាចកុម្មុយនីសហើយតៃវ៉ាន់ត្រូវការធ្វើអីដល់ខ្លួនឯងត្រូវប្រើសិទ្ធិប្រើសេរីភាពតាមរបបជាតិតៃតែប៉ុណ្្នឹងតាក៏គ្នាតែប៉ុណ្្នឹងតាអញ្ចឹងបានតែយើងគិតគូរឿងហ្នឹងហើយយើងរំលឹកទៅរដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ្នឹងល្មមឈប់ដេកលក់ទៅល្មមញាក់រលឹកឲ្យដឹងក្តីជាងមុនបន្តិចទៅថាពីមុនមិនសូវដឹងក្តីហ្នឹងឥឡូវឲ្យដឹងក្តីទៅតើបច្ចុប្បន្នដោយលោកសាដាសួរថាបើសិនជាលោកហ៊ុនសែនពឹងចិនទៅចិនអាចជួយការពារកម្ពុជាបានយូរអង្វែងហើយអំណាចតកូលហ៊ុននឹងក៏បានយូរអង្វែងដែរថាអញ្ចឹងចော့ប៉ុន្តែយើងមើលទៅដូចមិនអញ្ចឹងក្នុងស្រងលោកសារដាព្រោះខ្ញុំមើលចិនមិនជួយមិននៅក្នុងជួយតកូលហ៊ុននឹងឲ្យកាន់អំណាចតពូជតពងទេតាមពួកចិននឹងក៏មិនមានកំណត់អញ្ចឹងដែរតែចិនក៏ចង់ធ្វើការជាមួយអ្នកវិជាប្រតាយក៏ចង់ធ្វើការជាមួយអ្នកដែលនៃក្រុមច្បាប់ក្រុមនីតិរដ្ឋដែរពីព្រោះកាលណាធ្វើការជាមួយអ្នកហ្នឹងទៅវាធ្វើឲ្យចិនខ្លួនឯងវាមានកិត្តិយសខ្លះដែរដូចឧទាហរណ៍ចិនគាត់មកសហការរុស្ស៊ីជាមួយនឹងសហភាពអឺរ៉ុបគាត់នាំឡានចិនគាត់នាំគ្រឿងអេឡិចត្រូនិកអីគ្រឿងឧបករណ៍បច្ចេកទេសអីនាំមកអឺរ៉ុបហ្នឹងហើយគាត់មានសវត្ថិភាពក្នុងការរស់ស៊ីដោយសារប្រទេសអឺរ៉ុបហ្នឹងគឺជាប្រទេសដែលគ្រប់ច្បាប់ហើយអញ្ចឹងនាំរបស់អស់ហ្នឹងទៅស្រុកហ្នឹងទៅវានាំឲ្យមានសវត្ថិភាពហើយវាឲ្យចិនហ្នឹងវាមានមុខមានមាត់ទឹកមាត់ប្រៃដែរប៉ុន្តែដល់ពេលពួក
ពួកចិនទៅរុស្ស៊ីនៅស្រុកខ្មែរវាមិនមែនពួកដែលរុស្ស៊ីស្របច្បាប់ជាពួកម៉ាហ្វ្យាសូម្បីតែអ្នកខ្លះដូចឧទាហរណ៍ដូចលោកសាដាលោកជេនស៊ីអញ្ចឹងលោកជេនស៊ីហ្នឹងគឺជាណែអ ுக ្រិតជនដែលរដ្ឋាភិបាលចិនតាមចាប់ខ្លួនហើយដល់ពេលមកដល់ស្រុកខ្មែរត្រូវបានតែងតាំងជាទីប្រឹក្សាអតីតនាយករដ្ឋមន្ត្រីហើយខ្លាចជាមហាសេដ្ឋីរុស្ស៊ីម៉ាហ្វ្យានៅស្រុកខ្មែរឈរបោកគេពេញទឹកពេញដីអញ្ចឹងទៅលុយអញ្ចឹងក៏វាចំណែកជាចំណែកមួយឲ្យចិននឹងមិនសូវជាសុខចិត្តដែរតែដោយសាររដ្ឋាភិបាលកម្ពុជានឹងវាមានទំនាក់ទំនងផលប្រយោជន៍ច្រើនជាមួយរដ្ឋាភិបាលចិនអញ្ចឹងគេត្រូវបិទភ្នែកខ្លះបើកភ្នែកខ្លះតែបើសិនជារដ្ឋាភិបាលកម្ពុជានឹងជារដ្ឋាភិបាលល្អមានការគោរពច្បាប់មានប្រព័ន្ធគ្រប់គ្រងនឹងច្បាស់លាស់ត្រឹមត្រូវអត់ពុករលួយខ្ញុំគិតថាគេរឹតតែគេសប្បាយចិត្តមករស់ស៊ីជាមួយស្រុកយើងហើយគេនឹងជួយអួតកម្ពុជាទៀតដូចជាឧទាហរណ៍ផ្សាយទេសចរអញ្ចឹងបើថាកម្ពុជាយើងមិនចាប់ចម្រិតមិនពុករលួយមិនជួញដូរមនុស្សអញ្ចឹងចិននឹងជួយផ្សព្វផ្សាយឲ្យកម្ពុជាថានាំប្រជាជនចិនហ្នឹងមកនាំគ្នាទៅលេងគោវត្តទៅលេងកម្ពុជាអញ្ចឹងអញ្ចឹងផលប្រយោជន៍ទេសចរហ្នឹងវាកាន់តែកើនឡើងនៅកម្ពុជាក៏ប៉ុន្តែផ្ទុយទៅវិញសពថ្ងៃហ្នឹងសួរមើលលោកសាដាធ្វើទៅបិទតាលោកហ៊ុនសែនងាកទៅចិនមែនក៏ប៉ុន្តែដែលរដ្ឋាភិបាលចិនណាលើកទឹកចិត្តឲ្យពលរដ្ឋរបស់ខ្លួនមកលេងមកដល់ទេសចរនៅស្រុកខ្មែរអត់ទេអាហ្នឹងឯងដែលលោកដែលរដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតក៏គិតឡើងវិញរឿងអស់ហ្នឹងបាទអរគុណបាទក៏ប៉ុន្តែលោកមែនណាតើលោកគិតថាវៀតណាមអាចកម្រាមដល់សុវត្ថិភាពរបស់លោកហ៊ុនសែនកម្រិតណាដែរទេស្របពេលដែលមានសក្តិរេការជាញឹកញាប់មកអំពីចារកម្មរបស់វៀតណាមបកប់ខ្លួនពេញគណៈបកប្រជាជនកម្ពុជាហើយនឹងពេញគ្រួសាររបស់លោកហ៊ុនសែនរួមទាំងលោកហ៊ុនម៉ាណែតអីជាដើមទៅទៀតជាពិសេសមន្ត្រីជាន់ខ្ពស់ក្រាក់ក្រាក់មួយចំនួនរបស់លោកហ៊ុនម៉ាណែតរបស់លោកហ៊ុនសែនហ្នឹងសុទ្ធសឹងតែជាចារកម្មរបស់វៀតណាមនេះបើតាមសេចក្តីរាយការណ៍ជាច្រើនកន្លងមកបាទតើចំណុចនេះលោកមានការព្រួយបារម្ភកម្រិតណាដែរទេលោកម៉ែណាត់តាមពិតទៅលោកហ៊ុនសែនក៏ដឹងរឿងហ្នឹងតាមដែលយើងគិតមើលទៅយើងមើលស្ថានភាពការវិវត្តនៃគ្រួសារហ៊ុនហើយនឹងលោកហ៊ុនសែនដោយសារគាត់គិតរឿងហ្នឹងបានជាគាត់ហ្នឹងឲ្យចិនហ្នឹងជួយជាបង្អែកឲ្យចិនបានចិនជួយជាបង្អែកទៅវៀតណាមក៏សូវហ៊ានដែរអញ្ចឹងណាបាទហើយការគម្រាមកំហែងរបស់វៀតណាមហ្នឹងយើងមើលទៅមិនថ្នាក់រហូតដល់ព្រួយបារម្ភរហូតដល់មានគេបញ្ជូនចារកិច្ចគេមកធ្វើអត្តឃាតមកធ្វើឃាតអីមេដឹកនាំយើងអីទេមិនមានករណីនឹងកើតឡើងទេពីព្រោះវៀតណាមយើងមើលទៅវៀតណាមក៏អរគុណនឹងលោកហ៊ុនសែនច្រើនដែរពីតាំងពី79មកដល់បច្ចុប្បន្ននោះពីព្រោះលោកហ៊ុនសែនបានធ្វើកិច្ចការជាច្រើនដើម្បីបំពេញមហិច្ឆតារបស់វៀតណាមដូចជាការកសាងកិច្ចព្រមព្រៀងដែនសមុទ្រណាការកសាងកិច្ចព្រមព្រៀងកិច្ចសន្ធិសញ្ញាព្រមព្រៀងស្ដីអំពីព្រំដែនគោកអការជួយសម្រួលជនអន្តោប្រវេសន៍របស់វៀតណាមនៅកម្ពុជារាប់លានអ្នកឲ្យមានសិទ្ធិស្របច្បាប់ហើយនឹងអ្នកខ្លះបានទទួលសញ្ជាតិអីបណ្ដាបណ្ដាហ្នឹងដូច្នេះចំណុចហ្នឹងវៀតណាមក៏គេអរគុណនឹងលោកហ៊ុនសែនច្រើនដែរមកដល់បច្ចុប្បន្នហ្នឹងអញ្ចឹងវៀតណាមខ្ញុំជឿថាវៀតណាមមិនធ្វើអីខ្លាំងពេកទេហួសកម្រិតពេកទេនៅក្នុងករណីហ្នឹងកាលណាធ្វើពេកវាលេចកតុយកាលណាលេចកតុយទៅវានាំឲ្យមានការតកោលទោស
ហើយមានការកោតទោសទៅបើសិនជាប្រជាពលរដ្ឋខ្មែរនិងលោកហ៊ុនសែននឹងបំបាក់ប្រជាពលរដ្ឋខ្មែរឲ្យធ្វើបាតុកម្មប្រឆាំងវៀតណាមនៅទូទាំងប្រទេសទូទាំងពិភពលោកទៅដោយករណីកាលជំនាន់ណែលោកហ៊ុនសែនបំផុសឲ្យណែប្រឆាំងទូតស៊ីមនៅភ្នំពេញអញ្ចឹងឆ្នាំ2003លោកសារដាចាំណាអញ្ចឹងបើសិនលោកហ៊ុនសែនបំផុសឬលោកហ៊ុនម៉ាណែតបំផុសឲ្យប្រឆាំងវៀតណាមធ្ងន់ក៏ដូច្នេះវៀតណាមមានការប្រុងប្រយ័ត្នរឿងអស់ហ្នឹងវាមានការប្រុងប្រយ័ត្នណាគ្រាន់តែលោកឃើញហើយឃើញដោយករណីព្រៃជីហ្វូណននេះវៀតណាមអត់ទាន់និយាយទេការចុងឆ្នាំ2023ហ្នឹងគុនម៉ាណែតទៅលេងស្រុកយួនទៅទស្សនកិច្ចផ្លូវការវៀតណាមធ្លាប់បានសួរជាជីសួរដែររឿងបញ្ហាគម្រោងជីព្រៃហ្វូណនអីខ្លះខ្លះហើយចឹងដែរតែមកដល់បច្ចុប្បន្នហ្នឹងវៀតណាមរដ្ឋថៃបាលហ្នឹងអត់ទាន់មានប្រតិកម្មអីថ្មីទៀតទេមានតែវិជាឋានមួយហ្នឹងហើយលោកហ៊ុនម៉ាណែតលោកហ៊ុនសែនបានធ្វើការឆ្លើយតបអីខ្លះខ្លះហើយប៉ុន្តែខ្ញុំគិតថាការឆ្លើយតបហ្នឹងវាមិនទាន់គ្រប់គ្រាន់ទេត្រូវតែធ្វើមជ្ឈបាយល្អការទូតល្អផ្សេងទៀតដើម្បីទប់ស្ថានភាពហ្នឹងហើយពាក់ព័ន្ធនឹងការព្រួយបារម្ភអីនេះខ្ញុំគិតថាភាគីទាំងសងខាងទាំងភាគីតកូលហ៊ុនហ្នឹងហើយទាំងភាគីវៀតណាមហ្នឹងសុទ្ធតែមានការប្រយ័ត្នប្រយែងទាំងសងខាងចំពោះរឿងដែលលោកសាដាសួរអំញមិញហ្នឹងបាទអរគុណបាទបាទជាចុងក្រោយបណ្ឌិតមាសនេះតើលោកមានអ្វីចង់បន្ថែមដែរទេបាទទៅលើប្រធានបទរបស់យើងក្នុងរាត្រីនេះពាក់ព័ន្ធទៅនឹងប្រជិះហ្វូណននេះបាទខ្ញុំមិននិយាយត្រឹមតែករណីប្រជិះហ្វូណនទេក៏ប៉ុន្តែទាំងសេដ្ឋកិច្ចទាំងនយោបាយប្រសិនបើយើងនៅតែបន្តការពឹងផ្អែកពឹងគេមិនពឹងលើខ្លួនឯងមិនពឹងលើគ្នាឯងខ្ញុំគិតថាយើងហានិភ័យរបស់យើងនឹងមានការណាក់ខ្ពស់ទៅខ្ពស់ទៅក្នុងពេលអនាគតនេះយើងរាប់តាំងពីក្រោយសម័យអង្គរផងបាទហើយឥឡូវនេះខ្ញុំមិនគ្រប់គ្រងឲ្យមានថាតែថាគួរតែទៅពឹងគួរតែពឹងចិនកំពឹងវៀតណាមគួរតែពឹងវៀតណាមកំពឹងចិនខ្ញុំចង់យកគំរូសិង្ហបុរីវិញតែសិង្ហបុរីប្រទេសគេតូចជាងយើងផងគេមិនមានពឹងអ្នកណាផងហើយគេឈរខ្លួនឯងបាទហើយដល់រាមណាយើងឈរខ្លួនឯងនឹងបានអាពាក្យថាពឹងគេហ្នឹងគឺវាត្រូវតែពឹងគេបើយើងមិនទៅពឹងគេក៏គេទាញយើងឲ្យចូលតែជាមួយគេហើយទទួលឥទ្ធិពលពីគេដែរហើយយើងមើលអារឿងនយោបាយអារឿងចរិតនយោបាយពឹងគេពឹងឯងមួយទៅពឹងឯងមួយទៅពឹងយើងមើលគណៈបកប្រឆាំងប្រឡំមកហើយដែលមានរំពឹងថាអន្តរជាតិគេនឹងជួយធ្វើការជ្រុំជ្រែងដណ្ដៃដណ្ដើមនឹងជួយតាមមកដល់ពេលនេះមានអីជួយពួកគាត់បានឬមានតែការទៅរស់នៅបរទេសទៅរស់នៅក្នុងទៅរស់នៅខាងក្រៅប្រទេសតែប៉ុណ្្នឹងឯងបាទអញ្ចឹងអានេះជាបទពិសោធន៍សម្រាប់ខ្មែរទូទៅគេថាបើយើងចង់បានសេចក្តីសុខគឺធ្វើម៉េចកុំពឹងគេខ្លាំងពេកជាជាងពឹងខ្លួនឯងជាជាងពឹងមកលើខ្លួនឯងពឹងចិនក៏ខាតពឹងវៀតណាមក៏ខាតពឹងអាមេរិកក៏ខាតដូចតែគ្នាទេបើបើសិនជាយើងមិនមានកម្លាំងអីខ្លួនឯងយើងឧទាហរណ៍ថាយើងទៅពឹងអាមេរិកដែលជាប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែបើប្រទេសយើងក្រគេនឹងប្រើលុយសម្រាប់ទាញយើងឲ្យទៅក្នុងផ្លូវណាមួយទៀតកាលហ្នឹងក៏នេះបានដែរយើងដឹងហើយថារដ្ឋអាមេរិកទោះបីជាប្រទេសប្រជាធិបតេយ្យប៉ុន្តែប្រយ័ត្នតែមានពេលវិបត្តិសង្គ្រាមពិភពលោកអីកើតឡើងវិបត្តិធំក្នុងពិភពលោកគេឈប់គិតថាប្រទេសណាជាប្រជាធិបតេយ្យមិនប្រជាធិបតេយ្យឲ្យតែអាចនៅគៀងកោខាងគេបានគឺគេទាញបញ្ចូលគៀងស្មារជាមួយគ្នាឡើយដោយការពីទស្សវត្សឆ្នាំ1950ចឹងអញ្ចឹងសម្រាប់ខ្ញុំរឿងការដោះស្រាយបញ្ហាខ្លួនឯងដោយយកអ្នកខាងក្រៅមកធ្វើជាខ្នងខ្ញុំគិតថាខ្មែរអាចបានសុខទីបានហើយប្រទេសនេះនឹងមិនដែលរឹងមាំអីដោយខ្លួនឯងទេប្រសិនបើយើងនៅពឹងគេបាទអ
ឲ្យយកគំរូសិង្ហបុរីទៅក៏មកនិយាយថាប្រទេសយើងតូចយើងជាបំផុតពីពឹងគេពឹងឯងសិង្ហបុរីគេពង្រឹងខ្លួនគេបានរហូតដល់ទៅជាប្រទេសមួយដែលប្រទេសដែលមានធំធំមានការគោរពទៅលើការដឹកនាំរបស់សិង្ហបុរីទោះបីជាសិង្ហបុរីវាមិនមានប្រជាធិបតេយ្យ 100% ក៏ប៉ុន្តែគេបានធ្វើឲ្យប្រទេសគេរឹងមាំបើហើយខ្ញុំចង់ឃើញប្រទេសកម្ពុជាណាគឺធ្វើម៉េចប្រឹងលើខ្លួនឯងពឹងលើខ្លួនឯងជាជាងការពឹងអ្នកដទៃមិនថាអ្នកជិតខាងមិនថាមហាអំណាចណាមួយខ្លាំងលើនោះទេបាទហើយរដ្ឋធម្មនុញ្ញបានចែងច្បាស់ហើយថាបើយើងធ្វើតាមរដ្ឋធម្មនុញ្ញហើយក៏ប៉ុន្តែបើយើងមិនពង្រឹងសមត្ថភាពខ្លួនឯងពង្រឹងសេដ្ឋកិច្ចខ្លួនឯងឲ្យរឹងមាំទេនោះខ្ញុំគិតថាយើងនៅតែរតេរតាបន្តិចរត់ទៅពឹងគេទួលច្រកខាងលិចរត់ទៅពឹងខាងកើតទួលពីខាងកើតទៅច្រកខាងលិចអានឹងទីចំផុតថ្ងៃណាមួយវានឹងអស់កម្លាំងវាខ្សោះណាខ្សោះទាំងធនធានធម្មជាតិវាខ្សោះទាំងកម្លាំងវាខ្សោះទាំងសេដ្ឋកិច្ចយើងដឹងហើយថាថ្ងៃវៀតណាមគេសងំដើម្បីគេស្ទុះចិនក៏សុខចិត្តអត់ខ្មួតជាមួយនឹងរុស្ស៊ីក៏ចិនគេមានដំណងដើម្បីធ្វើម៉េចឲ្យសេដ្ឋកិច្ចរបស់គេនឹងកុំឲ្យវាប៉ះពាល់ខ្លាំងពេកដើម្បីគេធ្វើដំណើរទៅរកឆ្នាំ2030ដែលគេគិតថាពេលនោះចិននឹងអាចមានសេដ្ឋកិច្ចស្មើនឹងសហរដ្ឋអាមេរិកឬក៏លើសសហរដ្ឋអាមេរិកទៅនឹងមួយដែលធ្វើឲ្យដូណាល់ត្រាំគាត់ចាប់ផ្ដើមប្រកាសសង្គ្រាមពាណិជ្ជកម្មជាមួយចិននៅក្នុងអាណត្តិបន្ទាប់គឺដោយសារតែមានរបាយការណ៍មួយដែលគេថាចិនកំពុងតែសងំដើម្បីពង្រីកសេដ្ឋកិច្ចរបស់ខ្លួនឲ្យឡើងលឿនជាងសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2028ឬ2030យ៉ាងយូរតែនោះដែលធ្វើអាមេរិកមានការមានភាពស្រឡាំងកាំងដែលបង្កើតទៅជាសង្គ្រាមពាណិជ្ជកម្មកើតឡើងវាសារនេះបាទហើយចិនគេនឹកឃើញរឿងហ្នឹងបើសិនណាជាគេធ្វើអីក្តុងក្តាំងទៅវាប៉ះពាល់ធ្ងន់ធ្ងរទៅដល់សេដ្ឋកិច្ចវាអាចនឹងធ្វើឲ្យចិនមិនអាចដើរទៅរកមហិច្ឆតាឆ្នាំ2030បានទេបាទអានេះជាការមើលឃើញរបស់ខ្ញុំបាទខ្ញុំមានប៉ុណ្្នឹងសូមអរគុណបាទអរគុណច្រើនបណ្ឌិតមីនីលោកម៉ែនណាត់មានអ្វីចង់បន្ថែមមកជាចុងក្រោយសូមជួយបាទអរគុណច្រើនលោកសាដាបងមែននេះលើកឡើងថាកំពឹងចិនហើយកំពឹងគេច្រើនពេកខ្ញុំយល់ត្រកប្រពុតលោកណែនាំឲ្យពឹងលើខ្លួនឯងប៉ុន្តែដូចថាអ្នកនយោបាយទាំងឡាយណាដែលធ្វើថាគេពឹងលើអន្តរជាតិហ្នឹងខ្ញុំគិតថាគាត់យល់ច្រឡំគាត់យល់ច្រឡំខ្លួនឯងច្រើនអ្នកទាំងអ្នកវិជាតៃក៏ដោយទាំងអ្នកមិនវិជាតៃក៏ដោយទាំងគណៈបកកណ្ដាលក៏ដោយគណៈបកក្រៅរដ្ឋាភិបាលក៏ដោយគ្មានអីធំជាងពឹងលើខ្លួនឯងទេត្រូវជំហានទី1គឺខ្លួនឯងហ្នឹងគឺទៅពឹងខ្លួនឯងហ្នឹងដើម្បីពង្រឹងសក្តានុពលខ្លួនឯងបើក្រុមខ្លួនហ្នឹងត្រូវមានក្រុមរឹងមាំហើយដើម្បីធ្វើក្រុមរឹងមាំបានអន្តរជាតិហ្នឹងគេដើរតាមយើងគេនៅជាមួយយើងបើយើងខ្សោយទេគេពិបាកធ្វើការជាមួយយើងអានឹងចំណុចទី1 ចំណុចទី2ការដែលយើងអាចពឹងអ្នកដទៃខ្លះអាចពឹងអ្នកដទៃខ្លះដូចជាកម្ពុជាសពថ្ងៃនេះយើងមានដឹកនាំយើងអត់រឹងមាំហើយគាត់បិទខ្ទប់ដើម្បីតំណាយខ្លួនគាត់បាក់ពួកគាត់ក៏បិទខ្ទប់ទៅពួកអ្នកជាតាយក៏បិទខ្ទប់សិទ្ធិមនុស្សបិទខ្ទប់អ្វីដែលមានសិទ្ធិក្នុងរដ្ឋធម្មនុញ្ញអ្វីដែលមានសិទ្ធិនៅកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងគាត់បិទខ្ទប់គាត់បដិសេធចោលដូច្នេះអញ្ចឹងទៅធ្វើឲ្យគាត់បិទខ្លួនឯងដល់ពេលបិទខ្លួនឯងគាត់ងាកទៅខ្ចីលុយចិនខ្ចីលុយណានេះខ្ចីលុយណានោះដែលងាយស្រួលស្រួលហ្នឹងវាធ្វើឲ្យយើងខ្លាចជាកូនបំណុលរបស់ចិនជាពិសេសសពថ្ងៃខ្លាចជាកូនបំណុលចិនច្រើនទៅច្រើនទៅអញ្ចឹងទៅតែដំណោះស្រាយនៅក្នុងរឿងហ្នឹងអាចពង្រឹងខ្លួនឯងបានទីមួយពង្រឹងសមត្ថភាពក្រុមមេដឹកនាំពង្រឹងសមត្ថភាពខ្លួនឯងហ្នឹងតាមរយៈការដឹកនាំហ្នឹង
ស្របតាមខ្លឹមសាររដ្ឋធម្មនុញ្ញជាចុះនឹងហើយបើកសេរីភាពបើកលទ្ធភាពបើកឱកាសខ្លួនឯងឡើងវិញបើកឱកាសខ្លួនឯងឡើងវិញខ្ញុំចង់និយាយថាដូចជាករណីអាមេរិកហើយនិងអឺរ៉ុបនឹងគេផ្ដាល់ប្រព័ន្ធអនុគ្រោះពន្ធឃើញទេកាលណាយើងគេផ្ដាល់ប្រព័ន្ធអនុគ្រោះពន្ធហើយយើងត្រូវតែធ្វើតំណែងតំណងល្អមួយគេរស់ស៊ីជាមួយគេបានរួចពន្ធទៀតរឿងអីតែយើងមិនធ្វើណាហើយបានប្រយោជន៍សេដ្ឋកិច្ចមកកម្ពុជានឹងក្នុងមួយឆ្នាំមកអឺរ៉ុបជាង1000លានលោកសាដាអញ្ចឹងបើសិនជាយើងធ្វើសេដ្ឋកិច្ចមួយឆ្នាំយើងសន្សំបាន1000លានវាប្រសើរជាជាងដែលយើងបដិសេធចោលនៅការដែលផ្ដល់ឲ្យភាពអនុគ្រោះរបស់គេឃើញទេនេះជាចំណុចដែលយើងត្រូវបើកចំហមិនថាអាមេរិកតើអឺរ៉ុបឬអូស្ត្រាលីឬប្រទេសលោកសេរីត្រូវបើកឡើងវិញណាបើកឡើងវិញអាហ្នឹងយើងអាចកាត់បន្ថយការពឹងគេហើយដល់យូរយូរទៅយើងពង្រឹងសេដ្ឋកិច្ចខ្លួនយើងបានតាមរយៈមជ្ឈបាយនាំផលិតផលចេញឬក៏ធ្វើវិនិយោគអីចឹងដោយលោកហ៊ុនម៉ាណែតគាត់ថាតើគោះទ្វារអ្នកស្រុកអីមកគោះទ្វារអ្នកសេដ្ឋកិច្ចអ្នកវិនិយោគអីមករស់ស៊ីស្រុកខ្មែរចឹងអាហ្នឹងមួយហើយមួយទៀតត្រូវធ្វើអីប្រព័ន្ធយុត្តិធម៌ត្រូវតែរឹងមាំកាលថានីតិរដ្ឋរឹងមាំហើយមួយទៀតអីសន្តិសុខរឹងមាំណាផ្ដល់សុវត្ថិភាពដល់គេអ្នករស់ស៊ីឃើញទេហើយបំបត្តិអំពើពុករលួយអីលក្ខនឹងលក្ខដូច្នេះបើសិនពង្រឹងអាហ្នឹងបានគ្រប់គ្រងអាហ្នឹងបានមិនធ្វើប្រេះប្រាស់លើសពថ្ងៃខ្ញុំគិតថាយើងប្រើពេល5ឆ្នាំទៅ10ឆ្នាំកម្ពុជាអាចនឹងក្លាយជាមនុស្សមេដឹកនាំក៏មានកិត្តិយសប្រទេសជាតិក៏អាចមានកិត្តិយសឡើងវិញដែរហើយមិនសូវទទួលការមើលស្រាលពីប្រទេសជាតិខាងយើងប្រហែលទេបើសិនជាមេដឹកនាំយើងហ្នឹងជាមនុស្សដែលចេះគិតគូរហើយជាមនុស្សដែលមានកំណើតអញ្ចឹងណាលោកសារ៉ាបាទនឹងអរគុណច្រើនបានមានជួយយល់ប៉ុណ្ណឹងបាទអរគុណច្រើនលោកម៉ែនណាតហើយនឹងបណ្ឌិតមីនីដែលបានចូលរួមនៅក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily នៅក្នុងរាត្រីនេះបាទសូមអរគុណសូមជម្រាបលាបាទបាទអរគុណជម្រាបលាជម្រាបលាបងមីនីបាទជិះបានជម្រាបលាលោកមន្តនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfavorkh បាទសម្រាប់ពេលនេះខ្ញុំបាទតាំងសរដាព្រមទាំងក្រុមការងារទាំងអស់នៃសារព័ត៌មាន The Cambodia Daily សូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត